ដំណើរកំសាន្តចាប់ផ្ដើមមានទៅណាដែរ? ថ្ងៃហ្នឹងទៅកោះស្ដាច់កោះស្ដាច់ស្ទូចត្រី តាមគេមកអត់ទាន់ស្វាងហង បុគ្គលិកផុសដែរមែន? ខ្ញុំទៅរកគូព្រៃខ្ញុំនៅកោះស្ដាច់ When I heard កោះស្ដាច់ Hill។ បិទហាងឯងទៅដើរលេងសិនសាក់ថ្មជីវិតមានអារម្មណ៍ថាសប្បាយរីករាយណាស់ព្រោះដែលបានដើរលេង សប្បាយចិត្តបានទៅសាកថ្មជីវិត ថ្ងៃនេះបិទហាង2ថ្ងៃទៅដើរលេងនៅកោះស្ដាច់ មានអារម្មណ៍ថាសប្បាយបង លើកទី1ដែលបានទៅកោះស្ដាច់ ខ្ញុំសុំបិទហាងមួយថ្ងៃកញ្ញាមួយ សារ៉ាចង់ទៅកោះស្ដាច់ដេកមួយយប់ បីមកហើយខ្ញុំឯងខ្ញុំអត់នៅហាងទេ អបអរសាទរទទួលអំណរបបសួស្ដីអើងអើយបាច់ដំណើរកំសាន្តចាប់ផ្ដើមចេញដំណើរហើយ។ សួស្តីអ្នកទាំងអស់គ្នានេះគឺជាដំណើរកំសាន្តរបស់ក្រុមការងារ Post Cafe Post Cafe បើកបានរយៈពេល10 13ឆ្នាំហើយតែលើកទី1ហើយដែលបានដើរលេងជុំគ្នាហ្នឹងហើយជាពិសេសជាមួយមេនោះមេនៅក្រោយ មេទីមកមក បាទ និយាយទៅមហាកិត្តិយសហ្មងចង់ប្រាប់ថាមហាកិត្តិយសមែនតែនហ្មង ចង់ដឹងថាដំណើរកំសាន្តនេះមានភាពរោគរាក់យ៉ាងណាសូមរងចាំទស្សនាទាំងអស់គ្នា។ វាយឡើងវាយឡើងឥឡូវសេតពេញឡាន ថាស្ដាយមិនអាចដូចដើមតែជាមួយនេះរងចាំមកដើរលេងឲ្យសប្បាយតែមកដល់សេតពេញឡាន សេតសេតឥឡូវវាយឡើងវិញម្ដង ទៅ trip លើកនេះគឺថាមានគ្រប់ទម្រង់ហ្មង អើអ្នកណាទៅមកលៀងតាវៃ អស់ពីវាយឡើងអស់ពីសេតឥឡូវដល់វគ្គរស់ជាខ្លួនឯងម្ដង ចង់ធ្វើអ្វីកុំចាំណាកុំបាក់ទឹកចិត្តពេលជួបបញ្ហាត្រូវរងចាំថាគ្រប់បញ្ហាតែមានអ្វីចង់ប្រាប់យើងបាទគឺថាមកដល់ហើយសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺមកដល់ផែឡើងទូកបន្តទៅកោះស្ដាច់ហើយ បាយចិត្តខ្លាំងខ្លាំងបង ដល់ហើយអំភើបខ្លាំង ធ្វើខ្លាំងបងធ្វើខ្លាំង សូមអាពាក្យថ្មីមើលសាប អល ប្លុក ៈសាហាវអលៈសាហាវ សប្បាយចិត្តខ្លាំងណាស់ អត់បាយចិត្តទេអស់លុយ ឥឡូវកំពុងតែធ្វើដំណើរទៅកាន់ផែដើម្បីធ្វើការឡើងទូកទៅកាន់កោះស្ដាច់ក្តៅក្តៅខាងhome stay គេយកទូកមកចាំទទួលទៅហើយឥឡូវពងតែដើរទៅបាទនេះគឺជាលើកទី1ហើយរបស់ក្រុមការងារផុសកាហ្វេមកលេងកោះស្ដាច់មកកោះស្ដាច់លើកនេះរៀងប្លែកជាងរដងដោយសារឥឡូវនេះផែឡើងទូកអីគេធ្វើស្អាតជាងមុនហ្នឹងហើយរត់ខ្ញុំមកលើកមុនជើងចុងក្រោយអាផែខាងនេះអត់ទាន់ធ្វើហើយទេតែខាងនោះធ្វើហើយ អ្នកទាំងអស់គ្នាពេលមកបើសិនអីវ៉ាន់ច្រើនអ្នកទាំងអស់គ្នាជួលឡាតេអូសម្ដងតែ10000ទេវាជាចំណែកតូចមួយដើម្បីជួយសម្រួលដល់សេដ្ឋកិច្ចអ្នកនៅនឹងផងដែរឥឡូវនេះយើងមកដល់កន្លែងគេងហើយដំណើរកម្សាន្តលើកនេះគឺខ្ញុំជ្រើសរើសយកផ្ទះសំណាក់ស្ទូចត្រីដើម្បីស្នាក់នៅ2ថ្ងៃមួយយប់កន្លែងនេះខ្ញុំ rate ឲ្យ9លើ10 អ្នកនរគ្នាអានេះផ្ទះដែលយើងត្រូវគេងយប់ហ្នឹងតោះមក room tour ឲ្យមើលមួយវ៉ាវអេមគឺថាពាត់ពាត់ជុំវិញពោពេញទៅដោយទឹកគ្រប់កន្លែងខ្ញុំបន្ទប់គេនេះមានទ្វារគ្រប់ច្រកហ្មងនិយាយទៅ Hello អានេះតុកតាយេអូបន្ទប់ទឹកមើល view ទៀតមើលមើលរូបទៀតអាយ៉ាកាប់សេរីអូយមើលអត់ឃើញណានេះបន្ទប់ទឹកមួយទៀត OK អេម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 ដល់មកញ៉ាំបាយហើយអេអត់មើលចុងទៅតិចងាប់ទៅ មកដល់ម៉ោង1ជាង គឺថារូតរះធ្វើអីញ៉ាំហើយក៏ត្រៀមរៀបចំអីវ៉ាន់ចេញទៅស្ទូចត្រី និងទៅមើលផ្កាថ្ម រៀបចំជិះយ៉ាតជិះទៅ ស្ទូចត្រី ហើយនេះម្ហូបដែលកំងពីកន្លែងគេងគឺថាឆ្ងាញ់មែនតែនស្រស់ស្រស់ហើយអឺមុនហ្នឹងបាយមកសម្រាប់ហើយឥឡូវឡើងដល់លើទូកដាក់ម្ដងទៀតនិយាយទៅមក trip លើកនេះគឺថាញ៉ាំញ៉ាំញ៉ាំគ្រប់ពេលតែម្ដង អូយស្អាតស្អាតមែន ឥឡូវម្ចាស់ vlog រវល់ថតរូបហើយឥឡូវដូរដៃកាមេរ៉ាថ្មី ខ្ញុំអត់អីអឺ ថ្មី យេបងសំនេះមកចៃបង ដល់បាច់ឆ្អែតមួយគេ ហូបបាយឆ្អែតមួយគេងហើយ នេះ ក្នុងអានេះស្អាតមែន កាអីជាជាហ៎ ស្អាតទៅហៅ មែនអី ហ្នឹងហើយ ខ្ញុំហាត់សើហ្នឹង អូស្អាតញាក់ អឺយ៉ាតគេនេះគឺធំមែនតែនគ្នាខ្ញុំចិត្ត20នាក់គឺថានៅតលាយមានកន្លែងអង្គុយដើរលេងជុំវិញនឹងមកអេមតែម្ដងហើយសម្រាប់អ្នកពលទុកពលអីជិះអានេះគឺថាធានាឲ្យអឺក្រុមការងារមានអ្នកពលទុកដែរបារម្ភដែរតែពេលដែលជិះទៅគឺនឹងល្អហើយណាមួយបរិយាកាសថ្ងៃហ្នឹងគឺអំណោយផលដែរញ៉ាំអីលើនឹងអីមកអេមអត់មានអ្នកណាពលទេ rate ឲ្យ10លើ10ហ្មងហើយយ៉ាតនេះគឺខ្ញុំជួលពី home stay ផ្ទះសំណាក់ស្ទូចត្រីហ្នឹងហ្មងតម្លៃខ្ញុំគិតថាសមរម្យដោយសារគាត់ free pick up ពីចំណតឡានមកដល់កោះទៀត ញ៉ាំតាមក ហើយអានេះដល់វគ្គស្ទូចត្រីអីអឺគោលដៅគ្រាន់តែមកស្ទូចលេងទេមិនមិនស្ទូចយកទៅញ៉ាំអីច្រើនទេដោយសារម្ហូបមានច្រើនហើយបានមួយទូចហ្នឹងក៏សប្បាយចិត្តដែរសរុបទៅគ្នាចិត្ត20នាក់នេះគឺស្ទូចបានប្រហែលជា10ត្រីអីទេត្រីតកែទូចទូចតែជាតិណាឆ្ងាញ់របស់ ម៉ៃ គេ ណាមើលម៉ៃណាណាចិត្តមកម៉ៃមើល ស្បាយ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 ដល់វគ្គស្ទូចថៃម្ដងវគ្គស្ទូចថៃ ស្ទូចថៃបដាក្លែមបដាវាយឡើងបដាសបាយមែនតែនហ្មងមកមួយពួកស្ទាវស្ទាវម្ដងតសើណានាំគ្នាវាយឡើងណាតែយ៉ាតនេះអត់មានអង្គើអីសំបីតែមិនតិច ហេហេហេ មានអីសបាយទាំងចាស់ដែរនេះចាញ់ធីម Gen Z បដ ாய் សាច់ផឹកមិនម៉ានទេ តែវាសបាយចេញពីខាងក្នុងបដ ாய் ហ្នឹងណានិយាយទៅទេសភាពនៅកោះស្ដេចគឺថាខ្ញុំដកចិត្តអត់រួចហ្មងកាលឆ្នាំ2025ខ្ញុំទៅ3ដងឥឡូវនេះដើមឆ្នាំ2026មកបានម្ដងទៀតហើយហើយបរិយាកាសលើកនេះគឺថាអត់ក្តៅទេគឺមេឃសតុំរហូត ឥឡូវនេះដល់ម៉ោងជិះជែកហើយជិះឲ្យតន់ត្រេនមីងផឹងមីងផឹងនឹងម៉ែអាសាមានអីសបាយមួយយ៉ាងដែរម្នាក់10000ប្រឹងតោងផងសបាយផង ប្រឹងស្រែកផងជាពិសេសឆ្លក់ទឹកនឹងហ្មងម្នាក់ម្នាក់ផឹកទឹកសមុទ្រឡើងពេញពោះពេលកលាប់ ឯកលាប់ហើយនឹងគឺថាម្នាក់ម្នាក់ធ្ងន់ខ្លួនឡើងលើជែកវិញអត់រួចតើតើជួយអូសទាញគ្នាអាទាញឡើងបានម្នាក់ហើយធ្លាក់2 3នាក់ចុះវិញនិយាយទៅដើរលេងលើកនេះបានក្មេងៗនាំសបាយសើចឡើងរឹងពោះហើយខ្ញុំតសើប្រជាពលរដ្ឋដែលគាត់រស់នៅលើកោះស្ដេចណាដែលគាត់បម្រើសេវាកម្មជូនភ្ញៀវគ្រប់ផ្នែកគឺខ្ញុំពេញចិត្តអត្តចរិតពួកគាត់មែនតែនការនិយាយស្ដីរបស់គាត់គឺថាធ្វើឲ្យយើងមានអារម្មណ៍ថាចង់មកលេងម្ដងទៀតហ្មងហើយចំពោះទូកចេញទៅស្ទូចថៃនេះវាលើសពីអ្វីដែលយើងជួលទៅស្ទូចថៃណាគឺគាត់មានតាំងពីកាយ៉ាកមានតាំងពីអាកាតេលស្នោនេះគឺថាគាត់ដាក់ឲ្យយើងលេងមកសប្បាយនៅនឹងហ្មងមានទាំងអាវពោងមានទាំងវ៉ែនតាសម្រាប់ជាមួយទឹកមើលផ្កាថ្មទៀតនិយាយមែនបើខ្ញុំទៅលើកក្រោយគឺខ្ញុំទៅគេងកន្លែងហ្នឹងហើយនឹងជួលទូកហ្នឹងម្ដងទៀតដែរ និ ញ្ចឹងការសប្បាយនៅលើទូកគឺត្រូវបានបញ្ចប់ហើយដល់ម៉ោងដើរក្នុងភូមិទៅកាន់ផែនេសាទដើម្បីទិញគ្រឿងសមុទ្រទុកញ៉ាំពេលយប់នឹងនេះគឺជាសកម្មភាពមួយដែលយើងគួរតែធ្វើនៅពេលតទៅលេងកោះស្ដេចដើម្បីបានដើរលេងមើលផែនេសាទក៏ដូចជាមើលពីជីវភាពអ្នករស់នៅនឹង ឥឡូវដល់ម៉ោងញ៉ាំអាហារពេលល្ងាចជុំគ្នាហើយហើយអាហារពេលល្ងាចមកពេលនេះគឺមានគ្រប់រសជាតិគឺថាមានទាំងសបាយមានទាំងទឹកភ្នែកតែទឹកភ្នែកនេះគឺទឹកភ្នែកបញ្ជាក់ពីភាពរីករាយនិងរំភើបដូចជាទឹកភ្នែកបង្ហាញពីការដឹងគុណដូចគ្នាហើយឥឡូវនេះគឺថាមេមេគឺគាត់ឡើងបង្ហាញចំណាប់អារម្មណ៍និងអរគុណដល់ក្រុមការងារទាំងអស់ ដែលបានខិតខំធ្វើការមួយរយៈពេលកន្លងមក មុនដំបូងអរគុណអ្នកទាំងអស់គ្នាទាំងបុគ្គលិកថ្មីទាំងបុគ្គលិកចាស់ចឹងសូមបែងចែកជាពីរអរគុណសម្រាប់បុគ្គលិកចាស់រាប់តាំងពីបងណែតបងលួនសង្ឃហើយមួយទៀតកម្ពុជាមនុស្សចាស់ជាងគេគឺស្ដាមិនមែនជា គេ បុគ្គលិក ឡើងក្មេង តែ ទូច គាត់ជួយជ្រោមជ្រែងនៅក្នុងកន្លែងហ្នឹងបានច្រើនបំផុត ហើយនេះគឺថាដល់វគ្គទឹកភ្នែកទឹកសបោហើយ ពេលដែលខ្ញុំពិបាកមែនទែនពេលហ្នឹងគឺមានគាត់គាត់នាំផ្លូវខ្ញុំវាបាក់ អត់តនិយាយយំមិញជុំអត់តចេញនិយាយហើយមិន អរគុណដែលបានយកខ្ញុំមកដល់លេង ត្រូវអត់មានអរគុណទេមួយថ្ងៃ អឺខ្ញុំនិយាយចឹងចូលធ្វើការដំបូងខ្ញុំអត់មានចេះអីទាំងអស់សូម្បីការងារផ្ទះខ្លួនឯងផ្ទះក៏ខ្ញុំអត់ដែរធ្វើដែរ អឺ ទៅពេល ពាក្យសម្ដីពិតពីអតិថិជនគាត់មកតំណាងអតិថិជនផុកវេទាំងអស់ និយាយមកគេពង គឺពងចូល តាមពិតទៅបងអត់បងគិតថាបងអត់មានអីត្រូវយំទេហើយអឺបងគិតថាមកសប្បាយសប្បាយហើយអឺចង់គេថាពួកអូននបុគ្គលិកថ្មីអត់ប្រហែលជាអត់ស្គាល់បងទេដល់តែបុគ្គលិកចាស់មិនស្គាល់អញ្ចឹងណាហើយហ្នឹងហើយបងបងអត់មានពាក់ព័ន្ធអីមួយហាងកាហ្វេតែចង់និយាយថាដូចដូចអាពាក្យនេះលើកពាក្យហ្នឹងអញ្ចឹងណាវាមានបងនៅក្នុងហ្នឹងដែរគឺពាក្យចុងក្រោយបងមានតែ memory ទេបង បាទគឺថាទឹកភ្នែកសុកសុកងាកទៅងរឹងគឺថាងរឹងយល់ដោយខ្លួនឯងបាទហើយឥឡូវសេតអស់ចិត្តហើយដល់វគ្គសបាយម្ដង ខ្លួនឯងខ្ញុំប៉ាវឈ្នះអញ្ចឹងខ្ញុំនឹងសម្ដែងពីសកម្មភាពមានការសម្ដែងហើយនិងការរាំ អូខេ អូយខ្លាចខ្លាចអូយខ្លាចអូយហើយហើយឆ្លាតដល់នេះបាទឡើងទិញបាន មកពីណាទៀតហើយលេភ្ញៀវមកគាត់លេភ្ញៀវ ជួយដល់ជួយដល់ ជួបជុំកញ្ចក់ វាធ្វើការខ្ញុំដាក់ភ្ញៀវយ៉ាងជុំដាក់តិចទៅធ្វើការមកមកក្រោយហងចាភ្ញៀវហងខ្ញុំដាក់ភ្ញៀវយ៉ាងហាខ្ញុំដាក់ភ្ញៀវទៅភ្ញៀវដាក់ធៀបឲ្យអញមកពណ៌ ថ្ងៃចឹង ទឹកដែរតា មិនអីអើយឲ្យឈោចាំភ្ញៀវគួចសោះទៅម៉ែនេះគុំមិនចើតែខ្ញុំចង់ជួយយើងទៅ ហៅឡូណាណានៅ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 ក្រៅមកចាប់កាហ្វេដែរមកពេលផឹកទៅផុសហ្នឹងអូចាំឡើយនេះគេរីទួចមើលបានហើយ អីដែរ ហើយមកយាយមកខ្ញុំចង់មែន បងកាហ្វេបែរ អឺនេះរៀងហ្នឹងចូលទីម អាណាអាក្រុមណាចា តែមកឡើងទេមិនรู้ទេ ក៏ចែកគ្នា យកអស់គ្នា យកអស់គ្នាយេឈ្នះទាំងអស់គ្នា មេចូលដែរយកអស់គ្នាមេចូល យកទាំងអស់គ្នាតែខ្ញុំយកច្រើនជាងគេខំឡើងធំតក ចាំបងថែម ឥឡូវយើងឈ្នះទាំងអស់គ្នាអបអរសាទរយេ អរគុណអ្នកទាំងអស់គ្នាដែលចំណាយពេល16នាទីមកទស្សនាវីដេអូនេះគឺថារោគរ៉ាក់មែនតែនវីដេអូ vlog លើកទី1។